ក៏សូមអរគុណដល់ម្ចាស់បឋមគឺបាកាសបាកាសសម្រាប់លោកអ្នកដែលមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមគំលិបពិសារបាកាសលោកអ្នកមានបញ្ហាសិក្សាពេញមួយថ្ងៃជាពិសេសបងប្អូនចាដែលថាមានការនឿយហត់ចាស្មារតីមិនសូវចងចាំនោះសូមគំលិបពិសារបាកាសបាកាសលើប្រភេទជាប៉ូវកម្លាំងក៏សូមអរគុណវីតាមីនវីតាវ៉ៃជាប្រភេទសេរ៉ូមចាលាបលើផ្ទៃមុខឲ្យស្បែកសថ្លារលោងពីស្បែកខាងក្នុងសូមអរគុណផងដែរតដល់វីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែកសភ្លឺម៉ត់រលោងនិងក្មេងជាងវ័យរួមជាមួយនឹងហាងលក់គ្រឿងសំណង់ហួតជាអស់លោកអ្នកដែលចង់បានគ្រឿងសំណង់ក៏ដូចជាគ្រឿងសង្ហារឹមស្រស់ស្អាតទាន់សម័យនិងមានគុណភាពខ្ពស់តម្លៃសមរម្យសូមអញ្ជើញទៅហាងលក់គ្រឿងសំណង់ហួតជាដែលមានសាខាជាច្រើននៅក្នុងប្រទេសកម្ពុជាចាឥឡូវដល់សំណួរក្តៅក្តៅទៀតហើយក្តៅក្តៅបងហើយមិនស្ងាត់ស្ងៀមមែននេះអាសាគោះគោះផងព្រោះថាគ្នាមកថ្មីអញ្ចឹងឬថាមន់ថ្មីហ្នឹងចាតែវិញខ្ញុំសំខងគ្នាថៃស្រន់ស្លោដឹងថាខ្វាយឬក៏ស្ងោទេយកជួចចាញយយទៅលេងលេងស្ងៀមស្ងៀមចឹងតែប៉ុននេះល្មមមកបើសិនជាចិត្តមន់មកបោចរោមមកអូយស្ងោក៏ថាឆ្ងាញ់ហ្មងមានរោមណាស់មានរោមណាស់រោមទេបងរោមរោមមានអូមានហើយចាចាមិនដែរតារាចាគឺជាតារាចម្រៀងនិយាយទៅអូនប្រឡងនៅប៉ុស្តិ៍អប្សរារយៈពេលប្រហែលឆ្នាំអីប្រហែលខែប្រហែលឆ្នាំនិយាយទៅបើសិនជាខ្ញុំគិតមើលទៅប្រហែលជា2ឆ្នាំហើយ2ឆ្នាំហើយ2ឆ្នាំយូរណាស់ហើយមានគេបងប្អូនស្គាល់ច្រើនទេនិយាយទៅមានអ្នកស្គាល់និងមានអ្នកអត់ស្គាល់ពេលខ្លះយើងមិនអាចថាមានអ្នកស្គាល់ទាំងអស់នោះទេចាអាចប្រាប់ពីឈ្មោះកម្មវិធីរបស់យើងបានទេពេលដែលយើងប្រឡងនោះថានៅក្នុងកម្មវិធីអីគេដែរបាទបងគេថាខ្ញុំប្រឡងកាលនោះគឺនៅក្នុងកម្មវិធីចង់ខ្លាយជាតារាអូល្បីកម្មវិធីហ្នឹងខ្ញុំមើលចាធម្មតាកម្មវិធីចង់ខ្លាយតារាគេអត្តន័យជើជ្រះហើយបើយើងគិតតែដល់ចាវាថាតារាតារាគេថាខ្ពស់នៅលើមេសន្លឹមម្នាក់ផងទូទៅមិនអាចឈោងចាប់បានទេចាហើយជាពិសេសតារាមួយចំនួនខ្លះហាក់តែចង់ល្បីឲ្យធ្វើក៏ធ្វើដែរអញ្ចឹងចាំមកហ៎គេបងតារាដែរតែបងគឺថាគេឲ្យធ្វើមានកលៈទេសៈត្រូវធ្វើដោយបងប្រតិកម្មដូចថាកណ្ដឹងបាត់ថតឲ្យប្រតិកម្ម SCI ហ្នឹងណារឿងអាបប្រតិកម្មបងខំយ៉ាងទីចាគឺធឿនដំបងធឿនដំបងដែរបងចូលសិល្បៈអូខ្មោចលងមែនតើរត់ឡើងផ្អើលភូមិលោកឯលោកចាបន្តែដឹងថាខ្លែងនេះខ្មោចលងហ្នឹងសុចិត្តថតទៀតព្រោះតែអត់តាន់ត្រូវអត់តាន់ពេញចិត្តអ្នកដឹកនាំហ៎ត្រូវតែធំមិនចឹងមែនទេបាទបាទចាអញ្ចឹងបើថាកាលណាដែលយើងចង់ល្បីក៏ត្រូវលះបង់គ្រប់យ៉ាងចឹងហ្មងបងលះបង់អូយអ្នកខ្លះណែថតលះបង់ហ៎តារាថតលះបង់នៅខ្ញុំធ្លាប់លះបង់ដែរតាលះបង់អីខ្លះដែរលះបង់ពេលខ្លះពេលវេលាថាវិការរបស់មានតម្លៃច្រើនអូយអារបស់មានតម្លៃអាតលូលូលូហ្នឹងមែនអូនតាំងជាតលូលូលូហ្នឹងដល់ហើយអីគេថាអារបស់មានតម្លៃមានតម្លៃហ្នឹងកាពិតរបស់មានតម្លៃភាគច្រើនគឺដូចជាវាដូចជាដេញណែអាវែងហើយមានអាខ្លីចូលគ្នាអាអាទុនទៅជារឹងអារឹងទៅជាទុនអីហ្នឹងហ៎កាយសម្បទាយើងពេលខ្លះអ្នកសិល្បៈគេមិនឲ្យយើងទុនជ្រាយទេហ្នឹងហ៎ហើយបងថាតែយើងរឹងមាំព្រោះយើងជាមនុស្សប្រុសប៉ុន្តែបងទុនជ្រាយឬក៏រឹងមាំដែរខ្ញុំរឹងមាំស្ទាបមើលឥឡូវសួរថាលតារាចង់ល្បីអត់សួរមួយម៉ាត់ឲ្យចាំថាចង់ល្បីអត់បងសួរអញ្ចឹងប្រកាសជាខ្ញុំឆ្លើយថាចង់ល្បីហើយអញ្ចឹងហ៎ឥឡូវបើសិនជាចង់ល្បីឥឡូវខ្ញុំសំឡាខ្ញុំជាអ្នកសិល្បៈឌីមច្បងខ្ញុំសំមើលរូបរាងកាយសម្បត្តិសាស្ត្រស្រកឈរឡើងតិចមើលស្រកឈរមើលចាហ៎ប្រវល់មកចំអូយក្បាលឲ្យល្អក៏ផ្លូវសាច់ដុំឲ្យល្អណាស់នេះមើលល្អនេះឥឡូវនៅមួយបងហ្មងទៅឲ្យបងឲ្យល្បីបានអមហ៎ចាំមើលសិនខ្ញុំគិតអាចពិសាជាមួយបានហើយអង្គុយចង់មកបងនិយាយលេងទេធម្មតាយើងអ្នកសិល្បៈដូចយើងត្រៀមចិត្តទៅណាត្រៀមចិត្តក៏បាត់យ៉ាងបានត្រៀមចិត្តហើយនៅមុននឹងខ្លាចជាអ្នកសិល្បៈចង់ខ្លាចល្បីត្រៀមចិត្តហើយនៅត្រៀមចិត្តតាំងពីប្រឡូកសិល្បៈដំបូងហ៎ព្រោះថាត្រូវតែលះបង់ណាអ្វីៗទាំងអស់បើយើងមិនត្រៀមចិត្តគឺយើងអាចសម្រេចគោលដៅយើងបានទេចាចឹងអាចប្រាប់បានទេថាមូលហេតុអីបានជាចង់ល្បីកាពិតការល្បីបើសិនជាយើងគិតទៅយើងចង់ល្បីដើម្បីឲ្យបងប្អូនគាត់ស្គាល់ថាយើងជាអ្នកសិល្បៈមួយរូបបាទហើយមានហាងឆេតម្លៃខ្លួនឡើងថ្លៃអាចអញ្ចឹងដែរបងចាគាត់ថាព្រោះកណ្ណាយូរល្បីលុយចូលតាមហ្នឹងឯងតើបងណាចាហើយលុយមានអាក្នុងមានអាក្រៅណែអាលុយខាងល្បីខាងតម្លៃខ្លួនខ្ពស់ណាស់ខាងក្រៅផ្សេងហើយអាខាងក្នុងហ្នឹងផ្សេងទៀតណាដឹងនៅអត់សូវដឹងដែរខាងក្នុងខាងក្រៅហ្នឹងតើបងបកស្រាយប្រាប់អត់តាន់ដល់កម្រិតហ្នឹងអត់តាន់ប្រាប់ឲ្យចាំល្បីតិចទៀតនឹងដឹងហើយអញ្ចឹងណាហើយធប់ទេដែលមានហេតុតែយើងចង់ល្បីគេដឹងថាយើងខ្លាចចង់ខ្លាចជាតារាល្បីហើយដែលមានអ្នកផលិតកម្មផលិតកម្មផលិតករណាខ្លះចេះចូលចេះ
ចៅចៅដូចថាអដែងចៃចៅមែនបងចាចៃចូលចៃចៅចៃចូលហ្នឹងឲ្យដូចថាថតកុំយកលុយអីអញ្ចឹងជ្រៀងកុំយកលុយធ្លាប់មាននេះនិយាយទៅមើមានខ្លះខ្លះដែរក៏ដូចជាអត់ក៏មានមានក៏មានហើយពេលខ្លះមួយទៀតអូនដឹងមកទេអូបងលោកមាត់ទៀតប្រហែលឲ្យតឲ្យតារាគេយល់ប្រុសគឺថាខ្ញុំលោកមាត់តតែកប់ត្មងហើយមួយទៀតដែរគេដេញណែឧបមាថាខ្ញុំម្ចាស់ប្រតិកម្មអញ្ចឹងណាខ្ញុំនៅ single ឬក៏ខ្ញុំមេម៉ាយឬក៏ខ្ញុំពោះម៉ាយហេហើយចង់ថាអូយអត់សុខខ្លាំងណាចង់ដើរលេងយកប្រឡប់ខ្ញុំចង់ឲ្យល្បីអាចហើយពេលខ្លះខ្ញុំស្រវឹងអីចឹងទៅអូយអូចង់ចោលតាលអូយអូយវិញផ្លូវធ្លាប់គេមានអញ្ចឹងហេធ្លាប់អញ្ចឹងហេមានបងមានមានបាទអូហើយសុំនិយាយតិចហ្នឹងតែមានហ្នឹងមានអារម្មណ៍មិនដែរពេលហ្នឹងក៏ពិតតែអារម្មណ៍ពេលខ្លះសុបាយចិត្តសុបាយចិត្តចង់ឲ្យគេមកអញ្ចឹងដែរអត់ទេពេលខ្លះយើងគេជួយឲ្យល្បីអញ្ចឹងណាយើងសុបាយចិត្តប៉ុន្តែបើគេជួយយើងអត់ឲ្យល្បីយើងមិនទៅសុបាយចិត្តកើតអញ្ចឹងទោះបីជាយើងលះបងអីក៏ដោយក៏យើងសុបាយចិត្តនឹងលះបងដែរឲ្យតែបានល្បីអញ្ចឹងមែននិយាយទៅអត់អាចលះបងគ្រប់យ៉ាងបានទេព្រោះថាយើងអាចលះបង់អ្វីដែលយើងអាចធ្វើបានពេលខ្លះពេលវេលាជួនកាលចង់និយាយថាទឹកដមសម្លេងរបស់យើងអីចឹងទៅយើងអាចលះបង់ច្រៀងឲ្យដោយពេលខ្លះអាចថាអត់ចលុយអីចឹងវាថាអារម្មណ៍ស្រឡាញ់ណាដើម្បីឲ្យគេស្គាល់ពេលខ្លះអ្នកសិល្បៈគឺអញ្ចឹងប៉ុន្តែពេលខ្លះមិនប្រកាសថាជួយឲ្យល្បីហ្នឹងគឺត្រូវតែបកលខ្លួនឲ្យគេបាទត្រូវតែបកលខ្លួនត្រូវតែឲ្យល្បីសំឡេងតិចមកឲ្យល្បីចាប់ពិតទៅលិតចង់លិតបានប៉ុន្តែអូស្អែកមកប្រតិកម្មស្អែកបងបើកស្អែកបើកកក់ទុកឲ្យស្អែកបើកឥឡូវធ្វើទេឥឡូវឲ្យហ្មងទៅស្អែកបើកហ្មងអត់ទេអត់ទាន់ទេអត់ទាន់ទេហ៎ព្រោះថាខ្មាស់អូនអើយឥឡូវអត់មើលអត់ទេលិតរសជាតិបើកហាំងដូចថាសំឡេងរសជាតិសំឡេងគាត់ទឹកដមគាត់នឹងព្រោះអត់ហើយរាល់ថ្ងៃខ្ញុំចង់សួរមួយទៀតមើលថាមុនឲ្យយើងចេះច្រៀងហ្នឹងសួរថាយើងចេះពីគ្រូឬក៏ចេះពីតាមគេឬក៏មានអាយដលណាដែលយើងចូលចិត្តសំឡេងរបស់គាត់ទេតែជំរុញទឹកចិត្តយើងនិយាយទៅបើសិនជាដូចថាពីដើមដំបូងមកឧបនិស្ស័យការស្រឡាញ់សិល្បៈនេះគឺយើងមានពីកំណើតមកប៉ុន្តែយើងក៏បានហាត់រៀននៅតាមសាលាខ្លះទៅហើយនឹងរៀនច្បងដែលជាសិល្បករពីមុនមកសម្លេងគាត់កាយវិការគាត់ទឹកមុខគាត់ឲ្យចូលចិត្តចឹងទៅស្ទាយគាត់អញ្ចឹងយើងក៏ហាត់ពុតលុតដំធ្វើអ្វីដែលតាមអ្វីដែលយើងស្រឡាញ់ហ្នឹងគឺយើងចាប់ផ្ដើមធ្វើតាមគាត់រហូតតិចរហូតបានខ្លាយជាអ្នកសិល្បៈទៅចានៅមុននេះតារាប្រាប់ថាតារាអត់អាចលះបងគ្រប់យ៉ាងបានដើម្បីភាពល្បីល្បាញទេតែហេតុអីបានជាតារាយល់ថាហេតុអីបានជាមិនព្រមលះបងទៅដើម្បីបានល្បីពីព្រោះថាតារាជាមនុស្សប្រុសទេត្មងចាជាមនុស្សប្រុសហេតុអីបានចាំបាច់គិតច្រើនតែខោស្អីចាបើសិនជាតារាជាមនុស្សស្រីជានារីហ្នឹងមកយើងត្រូវគិតច្រើនណាចាសម្រាប់ខ្ញុំការលះបងគឺយើងអាចលះបងទាំងអស់បានទេដោយសារអីយើងមានបាទមានក្រុមគ្រួសារមានបងប្អូនអីចឹងទៅបាទអញ្ចឹងមានសង្សារអីចឹងទៅតើយើងលះបងដើម្បីអីអញ្ចឹងខ្ញុំក៏មិនអាចក្បត់ឧត្តមគតិខ្លួនខ្ញុំថាអីខ្ញុំសុខចិត្តលះបងខ្លួនប្រានស្អីស្អីដើម្បីល្បីគឺខ្ញុំមិនអាចធ្វើបានទេហើយណែខ្ញុំក៏ចង់ប្រាប់ថាជាមួយទៀតតារាមួយចំនួនខ្លះតាមមុននឹងខ្លាចជាខ្លួនជាល្បីទីមួយគឺសំញ៉ៃរបស់សិនគេដឹងថារបស់ហ្នឹងបានពីណាមកឯងចាគេដឹងថាចង្ការជាតារាមុននឹងចូលចំណោមគេទៅធំតើយើងមានឡានទំនើបរបស់ល្អល្អមិនចឹងហ៎ប្រែនតើមានដែរគិតរឿងដល់បញ្ហាហ្នឹងហ៎បើខ្ញុំធ្លាប់គិតថាមនុស្សទាំងអស់គឺភាគច្រើនចូលសិល្បៈឲ្យថាឲ្យតម្លៃទៅលើរបស់ឲ្យតម្លៃទៅលើរបស់និយមបាទសម្ភារៈនិយមច្រើនប៉ុន្តែសម្រាប់ខ្ញុំគិតថាវាជារឿងកតាបន្ទាប់អសំបន្ទាប់ពីយើងមានសមត្ថភាពហើយបើសិនជាទស្សនិកជនទាំងអស់គ្រប់ត្រយើងអាហ្នឹងវាតាមក្រោយឯងចា៎បាទប៉ុន្តែបើសិនជាយើងមានរបស់ដែលល្អរបស់ដែលលោឆាយហើយយើងអត់មានសមត្ថភាពក៏យើងមិនអាចទទួលជោគជ័យដែរចា៎បើសិនជាទោះជាល្បីក៏ល្បីតែមួយផ្លែតហើយក៏បាត់ទៅវិញដែរតែបើសិនជាល្បីដោយសមត្ថភាពហ្នឹងទៅយើងល្បីបានយូរណាចា៎មិញហ្នឹងតារានិយាយថាចង់ល្បីដោយសមត្ថភាពខ្លួនឯងចុះដឹងទេថាតារាគឺជាអ្នកចម្រៀងកាលតែយើងចង់ល្បីដោយសមត្ថភាពខ្លួនឯងយើងត្រូវធ្វើម៉េចទៅមិនបានល្បីចា៎និយាយទៅវាពិបាកមានផែនទៅគម្រោងយើងហើយនៅកាពិតគម្រោងខ្ញុំគឺមានច្រើនប៉ុន្តែទី1ដុល្លារ
Nè, đặc là hàng của trong phép tế, cạnh tế cho ná. Muốn đừng trong là bấy, đứa hai lớn dương châu sẽ là phạm rồi hai, cho bầm bầm ấy ná. Khi xóa khá hai bằng tay, hai đứa trong là bấy. Bà ca trên YouTube, bà ca trên video, bà ca trên like, comment, rưu comment bà co, bà nhà hàng. Sẽ là phạm bà cô na mà nè, chân tư, rưu thua rưu chua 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 chân tư. Tôi chỉ đường một xe những ai là bấy đài. Là bấy miên pi là bấy lõ nạc rõ. Nàng ngay mình cầm rôn chân nữ. Sự rạp nhóm cứ miên tràn cầm rôn bà ta nhóm bà ta miên kìa cầm rôn từ châu lan hay lột bìa lửa kia ấy sang tập chuẩn ấy ạ. Hả chê đã sao là bạn chê ấy khôn cái nào khác kia. Chá ấy cái lửa bấy chê kìa. Một đồng thà dù ở trong lập dương là bấy tách tách chứ là bây giờ chê đã sao là bạn đôi khi nạ kia là bấy dương dưới tới vì ai tàu người dân đá á. Nhóm kết tha bây giờ ai chứ bóng. Sự rạp cầm rôn bà nhóm còn là nhóm kết tha nhóm nằm bà cát bọt original song. Tức ấy kìa tách tớ. Chỉ xin à chả mà chia chắc chứ nhỉ? Chứ, xong rồi, cầm rung bao nhóm cứ nhâm chọn bậc ca chỉ bọt thay đại chỉ hay. Nó chỉ bọt ăn chỉ ăn phồng chỉ bọt thay bao nhóm đại nhóm được phồng to hay. Chứ, dương bậc ca smart phiệp chỉ riêng hay. Xong rồi nhóm cứ hàng được phồng mà bài tiệt. Xong bây dương can tại miền phiệp tiện. Chà, đội đà ra chắc đà ra cứ chia nhẹ chùm riêng hay đà ra trong bậc ca bắt chùm riêng original song. Tại môn ảnh dưỡng bậc ca chỉ bắt chùm riêng original song chanh tơ bà hoa YouTube tơ ôi lực bay ôi kê sạp tơ chô dương chuyên tơ dương đạ rõm cho tu ban là ô hay bà rô dương cậu ban chú ba lưu trang tài dương cua tài miên chà sát ra cha phát này chùm riêng nà mũi để chú chỉ nhẹ bóng hạt bóng riêng dương á. Chà, thì bố tha chà còn lưu xâm khăn đại thua ôi đà ra anh là bấy tờ bán chứ bởi xác ra là bấy bao dưỡng cư miên tràn bập hệt miên đối chị đà ra chùm riêng, đà ra xâm tay em xem xèn tay bà xin chị đà ra chùm riêng đối đà ra anh chẳng còn lưu đà xâm khăn đại đà ra anh là bấy tờ bán á lưu tra tài miên chà đà ra cô tài dọc bê bà lía chà chụp chùm bồi nâng cừu bao dưỡng đại quạt chùm riêng chùm bông còn kinh chìa xa xa cha phát này khăn chùm riêng quạt đăng chùm ba bì sầm lệnh bao dương ta sầm lệnh bao dương nước si chỉ muốn nâng bắt chấm riêng bài tập hết mấy hai con bóng riêng chương pi là biệt nên ca lơ đã sầm lệnh cho tua dạng mấy làm bài ở bên để dương chương ta dương ai chọn vô à rạp nè đập bàn chả tam bắt bữa sáng chỉ dương miết sầm mặt tập hết hai tay bao dương admin nè chấm rối admin nè chui bóng hạt bóng riêng thái sầm mặt tập hết dương có viên đang miết cầm rạp này lại chả chắc bữa sáng chỉ đà ra trong lộ bình chả cụ tại dọc pe na chỗ chấm muối đà ra chả chấm riêng chương chả bao dương rụng na để đà ra các thang quát ai chịu kêu bao dương bàn chả lục ca sân si sầm mặt đấy quát ai chờ quát bàn na chả chăm chua pe chả kêu lục ca sân si sầm mặt trong kho hai quát na bàn tay quát bàn ai chắc không chặt na các thang chả để na để ai chịu kêu bao dương bàn này không chặt cất miên hai đường miên ai đồn bao dương đấy chả chả đặt nhà chấm riêng sầm máy có bột bột rán này chăng á lục ca phải chôn สำหรับย่อมคือมีนปีคือยี่เต้นเนี่ยชิมเรียงพิธาเมียนโดยเฉลี่ยตาสิสมุดให้บัสันเชียสมัยอะไรเมียนโดยเฉลี่ยบอกโดยสวัสดิ์แคมระไอจันเตอร์ยังไอจะเรียนโซดปีกอดบ้านจะบอกไอสิได้ชิมบริษัทโซดปีปุกกอดบ้านแต่ขอนแท้ปุกกอดมีนเปรียดนั่งบังหัดบังเรียนเจิงรู้มือก็อดคือยื่นก่อนมันไอดังบานมาได้จ้าแต่บัสันจิตาดาระจองคลังเหมือนเต้นจองระบายเหมือนเต้นกูแต่โจลสลาจ้าจิสลาบังหัดบังเรียนภายในเจียงในโดดันไตรนั่งจะไปให้เจียอาจช่วยอดาระระบายบันฉับกับปัตเตอร์มุนแต่ยมโจสลปะร้องคือยมทรมานหัดเรียนได้อ๋อหัดเรียนไหนจ้าหัดชิมวยนะเกิดได้การน้องยมหัดชิมวยหรือครูสมัยอ๋อกูดมันต้อเตี้ยชิมวยหรือครูสมัยเนี่ยผู้ทายกดมีสลาจ้ากดมีสลากดเป็นติดเล็กเรียนปอนจ้าอาจช่วยปอนอาจยมระบายบันเลื่อนอ่านแล้วบทาเรียนแม่นักยมจังสตาร์บัคปิดดาวมุ้ยแต่บองครับชอบเรียนในสลานบัตรไอ้ก็ได้จะเบ้บัตรแต่บ้องในบ้องเรียนแต่บ้องจมูกเลยครูส่งมาไอ้ไอ้ส่งบังฮาสำเร็จบ้านนี่พี่น้องบัตรสั่งจะบัตรแต่บ้องนั่นคือผลิตก็ให้อะไรบัตรอะไรจำเฉยเนื้อแวะไรกับบ้านใดนะจ้าแต่ไปนี่กรรมที่บ้านเยอะส่งจมูกจมูกเนี่ยเอาไปทำเหมือนแพลตสัน